ចឹងមានតែខំព្យាយាមសិក្សារៀនសូត្របន្តទៅទៀត ហើយកុំបោះបង់វត្តប្រាសាទនេះខ្មៅ ត្រូវតែគង់នៅប្រាសាទនេះខ្មៅ រៀនធម្មតា ការឧបត្ថម្ភនៅមានធម្មតា ហើយការគង់នៅអាស្រ័យតកតងគឺនៅធម្មតា ព្រមតែខ្ញុំកណាជាឧបាសក លោកគ្រូភិនវិធីជាបចារាធិការ តែជាអាណាព្យាបាល មានន័យថាខ្ញុំកណានៅតែជាអាណាព្យាបាលតែក្នុងផ្នែកជាប្រសពប៉ុណ្ណឹងឯង។ ហើយរឿងរ៉ាវមួយចំនួនទៀតត្រូវដោះស្រាយចំពោះមុខនៅក្នុងវត្តយើង គឺដូចជាការបួសផលបុត្រនៅថ្ងៃខាងមុខ ក៏មិនត្រូវបោះបង់ចោលដែរ គឺនៅតែធ្វើដដែល។ ហើយ